ជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព្រមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអបសុគន្ធកញ្ញាកែអត្តន័យបទចម្រៀងបាទពីដើមឲ្យត្រូវនឹងមាយាទស្ត្រីខ្មែរនាពេលបច្ចុប្បន្នវិញបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានស្គាល់និងជ្រាបហើយបាទពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដ៏មានភាពល្បីល្បាញបាទប្រចាំប្រទេសកម្ពុជាក៏ដូចជារបស់ផលិតកម្មរស្មីហងមាបាទអ្នកនាងអបសុគន្ធកញ្ញាអ្នកនាងអបសុគន្ធកញ្ញានៅពេលថ្មីថ្មីនេះបានបញ្ចេញនៅបទចម្រៀងមួយបទហើយបទចម្រៀងនោះបាទគឺជាអតីតកាលរបស់បាននាងបាទដោយផ្ទាល់នៅច្បាស់នៅឡាយទេប៉ុន្តែនៅពេលបច្ចុប្បន្ននេះនាងបានធ្វើការកែប្រែអត្ថន័យនៃបទចម្រៀងអតីតកាលរបស់ខ្លួនបាទពីព្រោះថាបាទនៅពេលអតីតកាលបាទបទចម្រៀងអត្តន័យមួយឃ្លាដែលមានន័យថាបាទកេងពីព្រលឹមបាទក្រោកពីប្រលប់ឥឡូវនេះបាទបានកែប្រែវិញហើយបាទពីព្រោះថាកម្ពុជាតារាចម្រៀងរូបនេះបាទចំពោះអត្តន័យនៃបទចម្រៀងមួយបាទឃ្លានេះពិតជាមានអត្តន័យជ្រាលជ្រៅប៉ុន្តែបាទហាក់បីដូចជាផ្ទុយស្រឡះនឹងនៅក្នុងថ្ងៃពេលបច្ចុប្បន្ននេះបាទចំពោះយុវតីក៏ដូចជាបាទយុវជនគ្រប់រូបដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យោងទៅតាមម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាហេងចន្ទាបានលើកឡើងអំពីការកែអត្ថន័យបទចម្រៀងបាទពីដើមដែលម្ចាស់សំឡេងលោកស្រីរស់សេរីសុធាបាទកេងពីប្រលប់កោក្រោកពីប្រលឹមតែខាងផលិតកម្មរស្មីហងមាបែរជាកែអត្ថន័យបាទកេងពីប្រលប់បាទប្រលឹមក្រោកពីប្រលប់វិញបាទហើយឬជាការបង្ហាញអតច្ចរិតបាទនារីខ្មែរមួយចំនួននៅក្នុងពេលបច្ចុប្បន្នបាទម្ចាស់គណនី Facebook នេះបានបញ្ជាក់ថាបាទឃ្លាដើមនៅក្នុងបទលោកស្រីរស់សេរីសុធាបាទកេងពីប្រលប់ក្រោកពីប្រលឹមតែមិនដឹងថាតារាចម្រៀងបាទល្បីឈ្មោះអ្នកនាងអបសុគន្ធកញ្ញាកែបាទបារុលដើមទៅជាកេងពីប្រលឹមបាទក្រោកពីប្រលប់ទៅវិញនៅក្នុងនាមជាតារាចម្រៀងល្បីឈ្មោះគួរតាណាស់បាទវ័យឆ្លាតមិនមែនបាទចេះតែច្រៀងបាទតាមប៉ារ៉ូលខុសបាទក៏ដោយនោះទេបាទបទចម្រៀងលាគ្នាបាទបទចម្រៀងនៅក្នុងខ្សែភាពយន្តអូនឈឺចិត្តណាស់បាទម្ចាស់សំនៀងដើមបាទរាជិនីកម្ពុជាលោកស្រីរស់សេរីសុធាបាទនៅក្នុងបទចម្រៀងនេះបាទម្ចាស់ Facebook ខាងលើបានលើកឡើងយ៉ាងបាទដូច្នេះហាក់បីដូចជាត្រឹមត្រូវបាទពីព្រោះថានៅក្នុងអត្តន័យបទចម្រៀងបាទមិនដែរអ្នកណាបាទកេងពីប្រលឹមក្រោកពីប្រលប់វិញទេបាទនេះហាក់បីដូចជាបញ្ច្រាស់បាទនៅអត្តន័យដើមហើយបាទនៅពេលដែលបញ្ច្រាស់ដូច្នោះបាទគឺហាក់បីដូចជាបាទអត្តន័យមិនដឹងទៅជាស្អីទៅវិញនៅឡើយនោះទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា